ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមចាក់ឆ្នោតលេងកំសាន្តថ្ងៃនេះនាងខ្ញុំមកឲ្យពីតម្រុយឆ្នោតយូនដែលនឹងសួរឲ្យបងឆ្លើយសម្រាប់បងប្អូនមិនទាន់បាន Subscribe នៅ Channel YouTube របស់នាងខ្ញុំកុំភ្លេចជួយ Subscribe ម្នាក់មួយផងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានតម្រុយឆ្នោតថ្មីថ្មីជារៀងរាល់ថ្ងៃដើម្បីកុំឲ្យខាតពេលយូរនាងខ្ញុំនឹងសួរបងលេលាព្រោះល្អសរគុណអណ្ដាប់អបងហើយឆ្នោតថ្ងៃនេះចេះលេខអីចុះលេខបន្តទៀតចុះលេខបន្តទៀតនៅមានទីទេសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាសំណាងល្អនិងត្រូវឆ្នោតគ្រប់គ្រប់គ្នា BY ធ្វើឲ្យស្បែកសម៉ត់រលោងដូចធម្មជាតិលេលាបមុខសម្រស់នារីខ្មែរអ្នកឯកទេសព្យាបាលស្បែកមុខមុខមុនមុខជាំអាចរុយបានយ៉ាងមានប្រសិទ្ធភាពអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ09686 9606សូមអរគុណ